្ញុំឆ្ងល់ឯងកូនមួយគប់គ្រប់ក្រងមិនបានសោះឲ្យវាម៉េចឥឡូវកូនបាត់ពីផ្ទះ3-4 ថ្ងៃមើលឯងនិយាយប្រាប់ខ្ញុំឲ្យត្រង់មើលវាម៉េចវាម៉េចបើវាម៉េចហើយខ្ញុំប្រាប់ឯងតាមត្រង់ណាណាអឺខ្ញុំមិនគួរណាទៅជួយអីពៅទេគាត់ដឹកនាំខ្ញុំទៅឲ្យមើលគ្រូណាឯងពៅណាពៅណាពៅណាមើលឯងសួរឯងម៉ែពៅមួយដែលប្រពន្ធអាតាកធាត់ដែលយើងជួបពាក់កណ្ដាលផ្លូវហ្នឹងណាប្រពន្ធអាតាកធាត់ហ្នឹងណាធាត់ដែលយើងអាប់អាប់លីសូថាឈ្មោះអាប្រយហ្នឹងឯងចាចាហ្នឹងឯងទៀតហ្នឹងទៀតណាហើយខ្ញុំក៏ទៅតាមគាត់ហ្នឹងគាត់មកនិយាយថាគ្រូគេប្រកែណាហើយខ្ញុំមកកាឲ្យខ្ញុំហ្នឹងមិនឲ្យប្រាប់ឯងឲ្យដឹងទេឲ្យប្រាប់តកូនយកកូនក្ដាមហ្នឹងទៅជាមួយខ្ញុំមកក៏ហៅកូនក្ដាមហ្នឹងទៅជាមួយណាឯងទៅដល់ឯងអើយគាត់ដឹកនាំទៅទៅដល់លើផ្ទះអសនៈគេធំណាឯងទៅដល់គេឲ្យខ្ញុំអុជធូបអុជធូបទៅខ្ញុំបងរងថាអឺបើពិតតកូនខ្ញុំគូព្រេងពីអតីតមែនជាមួយក្មួយសាលនឹងកូនក្ដាមខ្ញុំហ្នឹងសូមឲ្យព្រះអង្គនឹងមើលឃើញចឹងណាឯងនឹងចំណាស់អស់ហ្នឹងហើយចេះតែតែតែទៅជឿជឿម៉េះវាចាស់លោកថាភូតនោះហោចោលនោះជាងភូតនោះហោចោលនោះជាងវាមិនដែលគ្រូណាត្រូវតាំង10ទេចាខ្ញុំថាមិនជឿដែរដល់ពេលហ្នឹងទៅណាឯងទៅដល់គាត់មើលឃើញថាកូនក្ដាមយើងសួរឆ្នាំខែទៀតមុនបងសួរខ្ញុំថាកូនប្រុងឆ្នាំអីណាខ្ញុំក៏បាននិយាយឡើងខ្ញុំថាកូនប្រុសហ្នឹងឈ្មោះសាលហ្នឹងមែនថាហ្នឹងហើយឆ្នាំឆ្នាំកូនប្រុសហ្នឹងឆ្នាំលកាណាចាហើយសួរកូនយើងឆ្នាំអីខ្ញុំថាកូនខ្ញុំឆ្នាំថោះឯងអូស្រាប់តែគ្រូមើលមើលទៅគាត់ថាចេះអូយល្អណាស់ឆ្នាំទាំងពីរហ្នឹងល្អខ្ញុំរំភើបខ្ញុំថាអូយកូនខ្ញុំច្បាស់ជាបានជួបគ្នាព្រោះអីអាណិតក្មួយសាលដែរហ្នឹងហើយកូនឆ្លាញ់គ្នាដឹងចិត្តដឹងថ្លើមគ្នាណាឯងខ្ញុំក៏អោសាប់មកទទួលមកគ្រូបែកន្លះវិញថាឆ្នាំលកាកាយទ្របរបស់ចេញអស់អត់ល្អទេមីនេះក៏ប្រើអង្គុយទៅណាអង្គុយអែបគ្រូហ្នឹងមីនឹងបុកលុយហ្មងបុកលុយណាហើយអូយឯងហើយដល់ពេលប្រែកន្លះទៅតែអញ្ចឹងខ្ញុំអត់មានទឹកចិត្តបដ ாய் ពីអ្នកកូនហើយថាចេះថាចេះទៀតណាបានគ្នាទៅគឺព្រាត់ព្រះគ្នាគ្មានសេចក្តីសុខទេឯងគិតមើលអញ្ចឹងណាវាបុកលុយឯងដឹងច្បាស់អញ្ចឹងហ្មងឯងហើយខ្ញុំវាមិនបានឃើញបុកលុយបុកកាក់ទេចង់មើលអនាគតកូនក្រៃវាមានសេចក្តីសុខអាណាមិនចង់ម៉ែអូនណាមិនចង់ឲ្យកូនវាមានសេចក្តីសុខមិនចង់ឲ្យកូននឹងវាមានដូចថាធ្វើរស់ស៊ីឲ្យបានសុខសានអញ្ចឹងណាវាចង់អញ្ចឹងបានតែខំខ្ញុំនឹងទៅមើលមាននឹងទៅមើលហើយហើយវាបានលុយវាមានលុយវងអញ្ចឹងហើយបុកគ្រូនឹងទៅផ្ងាត់រយអូខ្ញុំអត់បានឃើញចុះអញសួរហេតុអីបានជាក្តាមបាត់ពីផ្ទះនេះអញអើយឯងខ្ញុំមើលលើកទី2ណាគ្រូនឹងថាម៉ែកូននេះចុះចេញអត់ចុះពីលើផ្ទះគ្រូចាហើយបើមានឡានសមួយណាហើយនឹងម្ចាស់ឡានសនឹងតកងឡានសនឹងចុះមកណាចាមកស្គាល់ឯងស្គាល់កូនស្គាល់ខ្ញុំអញ្ចឹងគាត់ខ្ញុំទៀតដល់ទៅពេលដើរទៅចុះមកជំរាបសួរហ្នឹងហើយជំរាបសួរខ្ញុំហើយខ្ញុំពីអ្នកកូនកំពុងកាំងដែរដល់ទៅពេលហើយកូនថាឯងឈាមខ្ញុំសួរថាស្គាល់ពុកខ្ញុំអត់ឈ្មោះអីអញ្ចឹងកូនក៏ទៅសួរទៅសួរម្ចាស់ឡានហ្នឹងខាងឥឡូវមើលបើសិនជាដឹងច្បាស់ស្គាល់ពុកខ្ញុំតើពុកខ្ញុំឈ្មោះអីចាប់ឯងហើយស្គាល់ឈ្មោះពុកស្មាញច
ចឹងហ្នឹងហើយមិនក៏វាស្គាល់ហ្នឹងហើយបូនសួរទៀតថាចុះម៉ែខ្ញុំស្គាល់អត់ថាស្គាល់ម៉ែខ្ញុំឈ្មោះអីឈ្មោះម៉ែវត្តហើយវាស្គាល់ខ្ញុំទៀតថាខ្ញុំឈ្មោះម៉ែវត្តឯងអើយបូនថាម៉ែឯងនោះឈាមខ្ញុំទៅសួរទៀតចុះស្គាល់ខ្ញុំអត់ថាស្គាល់ណាខ្ញុំឈ្មោះអីឈ្មោះអូនក្តាមឯងហ្នឹងអាណាមិនជឿបោះឆុតម្លឹងម្លឹងឯងគិតមើលហ្នឹងហើយហើយខ្ញុំក៏កូននិយាយហើយហើយវាដេញមកថាម៉ែឯងទៅប្រាប់ពុកឲ្យដឹងផងចឹងណាអឺខ្ញុំមកថាអីកូនខ្ញុំគាត់ដាក់ដឹងថាគូព្រេងដេញឯងមកហ្មងគឺឯងពូនយកពិតកាត់ឲ្យឯងមានធ្វើស៊ីហ្មងមកធ្វើស៊ីហ្មងចឹងហើយធ្វើស៊ីហ្មងខ្ញុំបានដឹងទេឯងប៉ុន្តែថាអ្នកហ្នឹងគឺសំខាន់ណាឯងឯងចាញ់ពីផ្ទះគ្រូហ្នឹងកំពៅនៅឯណាបងនៅផ្ទះគ្រូហ្នឹងធ្វើស៊ីឯងរមិក្តាមមិនឃើញទេហេអញបុកម៉ែបុកម៉ែដើមអូដើមកូនមកវិញហើយអើយមើម៉ែសួរកូនទៅប្រហែលថ្ងៃហ្នឹងណាកូនមានបញ្ហាអីអត់ម៉ែពុកបើខ្ញុំប្រាប់រឿងនឹងទៅដល់ពុកទៅខ្ញុំសុំចិត្តពុកខន្តីឲ្យខ្ញុំផងណាហើយរឿងហ្នឹងណាមកពីអតីតនឹងម្ដាយវាទាំងអស់ណាលេខយ៉ាងណាគឺចុះអាឡូបាទមានសួរបាទអាឡូអាប្រយមែនហាអាប្រយមែនបាទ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 ចុះឯងអាយអាយប្រពន្ធឯងនឹងតោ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 ញួរញួរមកអាកូនឯងទៅបិញឯងអាម៉េចហើយកូនឯងនឹងទៀតអារិទ្ធហ្នឹងហ៎រឿងអីឯងចេះតែបំភុំបំផលគេចេះតែបំបែកបាក់គេហ្នឹងហ៎ហើយឲ្យប្រពន្ធឯងហ្នឹងតោតោតោញួរញួរមកជាមួយគ្រូនឹងជិះបំវែងដានអាកូនឯងចេញពីផ្ទះបាត់នេះឯងអាម៉េចឯងធៀមខ្លួននឹងកុកកុកអញថាកុកកុកហើយណែប្លយប្រពន្ធឯងហើយនឹងកូនឯងណាអត់រួចខ្លួនទេឯងមកបំផុសបំផុលកូនអញនឹងវល់ខួរហើយហើយនឹងទៅខប់ខិតមួយគ្រួយនិយាយឲ្យកូនឯងណាអត់ត្រូវគ្នាណាថាប្រពន្ធឯងកូនឯងនឹងកុកកុកយល់កុកនឹងដឹងអាងឹតទេភ្លឺទេងឹតដែរឯង
វាវល់បបែកបបាក់គេយល់ទេយល់ទេគេវាយពីនេះទៅមុខស្អាតឥឡូវមកវិញជួមមកកូនស្ដាប់បាលទ្ធផលណាលទ្ធផលស្ដាប់ណាស្ដាប់ឮហើយណែលទ្ធផលណាទាំងម្ដាយទាំងកូនណាទទួលយកទៅណាទៅណាហើយគ្រូនឹងផិនភីអីម៉េចណាធាត់សអីម៉េចធាត់សហើយឯងពុកមាត់ដូចពុកឯងអញ្ចឹងមានពុកមាត់ដូចអញ្ចឹងចាហើយអញថាមានតែអញមួយទេហើយបែរទូទូទូវាឈ្មោះអីពុកខ្ញុំចាប់បានជាងគេគឺមានសាក់ដូចពុកឯងអញ្ចឹងសាក់ដូចបែបបិទហ្មងសាក់ស្មាណាវើយវាឈ្មោះអីថាឈ្មោះកុយអូអាកុយចាងោលេខនភ័យស្នាយហើយមកកូនវាចេះទីទីពូថាទីឈុតណាស់ឯងយល់អាកុយនឹងអ្នកទីឯងហ្នឹងហើយមកអាកុយមួយទៀតហើយមកឯងមួយទៀតហើយបងតាណាម៉ៃក៏ប្រាប់ទៅអីបងប្រាប់មិនប្រាប់ឲ្យដឹងច្បាស់មើលកូនម៉ៃកូនទៅបាត់ប្រហែលថ្ងៃហ្នឹងកូនមានការឆ្លោះឆ្លួយអីអត់ប្រាប់ម៉ៃផងឲ្យត្រង់ណាកូនប្រាប់ម៉ៃថាម៉ៃទៅដូចមិនដឹងចិត្តខ្ញុំហើយខ្ញុំក៏មានចំណេះដឹងនៅក្នុងខ្លួនខ្លះដែរម៉ែម៉ែនេះសុំតោងសាលហើយណាតោងណាកូនតែគេមិនទួលស្គាល់យើងទួលទទួលឬមិនទទួលខ្ញុំសុំឲ្យម៉ែអនុញ្ញាតឲ្យខ្ញុំបានអត់ខ្ញុំសុំទៅណាម៉ែអើអាឡៃរាប់អញ្ចឹងគេរាប់ណែមូគេអត់ដាក់កណ្ដាលអញ្ចឹងទេគេដាក់លៀបអញ្ចែនេះនេះនេះលៀបមុខមុខអញ្ចែអូអូអូអត់ចេះកាន់លុយទៅណាឈ្មោះកុយហេឈ្មោះកុយចេះមកអញគប់ក៏ចាំគេហៅគេនោះហាក់កាន់លុយមកហាមកអាយអាមួយណាឈ្មោះអាកុយអាយអត់បានគប់មកបថៅខុសបថៅចោលមួយមកYeah.
ាបាត់ជើងណាបានទីជើងទេពុកអាណែសោតរូងដឹកឲ្យអស់ល្ងាចហ្នឹងណាកូនអើយអូយវាអស់ទេគាត់តានោះឯងបើជួឯងហ្នឹងក៏មិនទៅជួយរៀបកដាប់វាផងអេខ្ញុំរៀបហើយតែខ្ញុំមកមុននេះទៅមួយជើងទៀតដែរល្ងាចហ្នឹងទៅទៀតហើយខ្ញុំរួចអានេះអស់ហ่ะវាពេញខ្លួននេះវូអូយថ្ងៃនេះក៏ធុំស្ងប់ខ្យល់ខ្លាំងមែននេះខ្យល់នៅខាងណាណោអូថ្ងៃខ្យល់ឲ្យវឹងវឹងឯងឯងប្រមាណថ្ងៃនេះប្របាធ្វើការជាមួយអាសាឡើយអើយហើយអារម្មណ៍វាមាននៅខ្លួនឯងឡើយនេះអើចេះអោបអោបវាទៅឯងក្មេងអញ្ចឹងណាជូនម៉ាល្មោហ្នឹងបបម៉ោងចេះលួងលួងខោមទៅហើយអ្នកដាបែបត្រូវតែឯងហើយទេអូត្រូវខ្ញុំដាក់ហើយតាំងពីយូរណាស់បានមកជួយហ្នឹងណាអាយណាទៅវាងគេដែរតាមទៅអូបានច្រើនណាស់ឆ្នាំនេះត្រូវខ្ញុំល្អជាងឆ្នាំទៅទៀតណាដាច់ឲ្យជួលោកមានប្រសាថ្ងៃមុននេះសំភោចែកញ៉ាំបាត់នេះបើត្រូវឥឡូវនេះកើនជាងឆ្នាំថាម៉េចឯងខ្ញុំអត់បានស្ដាប់ត្រូវលើកនេះឆ្នាំកើនជាងឆ្នាំទៅទៀតទឹកអត់ទៀងទាត់ប៉ុន្តែកើនជាងទៀតអើអាយចាំមានពេលវាមើលព័ត៌មានខ្ញុំរវល់ចង់ងាប់បានមើលអីទេបាច់មើលវាភាសាថាស្រូវឆ្នាំនេះកើនជាងឆ្នាំទៅទៀតនោះអូអាទឹកវាមិនបងមកប៉ុន្តែកើនអាយនេះត្នេះចាំមានពេលមើលព័ត៌មានខ្ញុំគ្នាបានមើលអីទេបើឡាយរវល់ចង់អីអូយព័ត៌មាននឹងតៃហ្នឹងសម័យនេះហើយអាយជួយបណ្ដាលអានវិញមកអាសាលផងទៅបាក់និយាយគ្នាណាឥឡូវអើយកូននោះចេះអបអបវាខ្លះតែឯងអើយអារម្មណ៍វានៅខ្លួនឥឡូវវាហត់វាជាងការពីមូលម៉ៅវាដែរណាកុំនិយាយឥឡូវបបាក់និយាយគ្នាទៅស្រែវាឃើញក្តាមជន់ចោលតែណាគាត់ដល់ថ្នាក់នោះនោះឯងមុនឃើញក្តាមចម្រើអានេះចង់ប្រាប់ម៉ែក៏អាសាលូកយកបានឥឡូវក្តាមវានៅគុំជន់ចោលមកគេហៅថាកំនុំក្នុងចិត្តណាដូចតែឯងពីក្មេងដែរណាខ្ញុំឯងឯងខុសគ្នាឯងឈ្មោះអឿនទោះបីខ្ញុំខឹងមិនគឺខ្ញុំទៅជន់អឿនមិនកើតនេះឈ្មោះក្តាមឃើញក្តាមសុចញីក្តាមដើរតែគេសោះហើយឮសូតាពីរអ្នកនឹងចិត្តការបងចុះមានស្អីបាទឥឡូវនឹងយកវានៅស្ដានស្ដួយរឿងលុយហ្នឹងណាអើចង់ការវាឆាប់ឆាប់ដែរហ្នឹងឲ្យវារួចបាទរួចទៅទៅបាទឥឡូវវាតែមើលឆ្នាំនឹងលក់ស្រូវលក់អីខ្លះទៅចំអើការវាឲ្យរួយរួយទៅបន្ទុកយូរពេកនាំជួបប្អូនហ្នឹងត្រៀមហើយត្រៀមហើយខ្ញុំត្រៀមមកកំ pl ែងហ្មងតែមកគាត់កូនយើងវាមិនត្រៀមទៅដល់ឥឡូវវាខំធ្វើការដែរតើជិះមើលរួចរាល់ស្រូវហ្នឹងយើងដោះដូរខ្លះទៅបានលុយប្រភពខ្ញុំត្រៀមហើយរឿងថាកូនមួយនឹងឲ្យខ្វះខាតទេសំខាន់គឺនោះរបីខ្លួនហ្នឹងហ៎ថាកូនមួយកូន5កូនការមានលុយការអូយដាអើយណាមួយយំមិនទាន់បានតនេទៅដេញពលាដេញអីផងនេះសូមមិនដាក់ហ្នឹងរត់ជិះពីផ្ទះនេះដឹងមកពូមកຕົកហើយអើយអាឡូវទុលថាវា
ឥឡូវវាលឺមាត់ចាប់មាត់ព្រៀបគ្រប់កន្លែងហើយឥឡូវម៉ែសួរកូនឯងទៅចោះសាលបាទម៉ែមើលទៅចរិតក្តាមនឹងវាកាចវាឆ្នាក់ណាវាចលើសបោះជាមួយនិយាយជាមួយចាស់ទុំវិញគឺថាសឹងទទួលយកមិនបានទេចុះមូលហេតុអីហាប៉ុន្តែចរិតរឹកពីមើលទៅកូននឹងវាមិនជាអីប្រមាណទេហើយឥឡូវកូនឯងដឹងថាវាទៅណាមកណាមានដឹងប៉ែអើចុះហេតុអីបានជាវាស្ពតស្ងៀមបានឬមួយក៏អូយគេអូទាញឯងពុកខ្ញុំស្គាល់នឹងក្តាមមកខែហើយនាងក៏អាចរឹកគ្នាទៅលេងសើចច្រើននឹងពុកមិនចាឥឡូវកូនឯងស្មោះត្រង់មួយម៉ែមកបាច់និយាយកុហកទេម៉ែឲ្យនឹងកូនកូនឯងចំណែកហារឿងខ្លួនប្រាណនោះមិនដែរកូនអូម៉ែគាត់ប៉ះតិចមិនបានផងខ្លួនប្រាណឯងឥឡូវចេះអញ្ចឹងឯងថាវាកាចប៉ះខ្លួនប្រាណបានចុះឥឡូវនាងក្តាមនេះគិតពីឯងទៅឆ្ងាយនេះឯងគិតម៉េចឯងមើលឃើញអត់ហាអញ្ចឹងឯងសង្ឃឹមហើយជឿជាក់នាងច្បាស់ណាស់ហាបើឯងបើនាងនៅឆ្ងាយពីឯងនេះហាគឺឯងមើលតែឃើញគេអូយឥឡូវនោះវាពិបាកមើលណាពិបាកថាណាដូចសម្អាតស្គរយើងរត់ថាមិនត្រូវទេឥឡូវនោះនិយាយវាមិនកើតដូចសម្អាតយ៉ាងស្គរគិតចឹងដែរហ្នឹងវាពិបាកដែរវាក្មេងដែរណាដាចាជួនកាទៅវាពំពាក់បំពន់វាលួងវាលោមវាហុចនេះវាហុចនោះទៅក្មេងហើយក្មួយឯងຕົកចិត្តវាម៉េះមួយនៅនេះមួយនៅនោះប្រហែលជាដឹងមិនម៉ាហើយទេក៏មិនដឹងទេគេតតុកចិត្តគេដាអើយបើគេមិនដឹងទេបើខ្ញុំជឿជាក់ថាអារឿងមើលទៅចរិតរបស់មីក្ដាមនឹងខ្ញុំថាប្រហែលជាមិនអីទេមើលទៅវាការពារខ្លួនវាខ្លាំងដែរហ្នឹងអាក៏ឯងហ៊ានអះអាងម៉េចហ៎មិនក៏ហ៊ានអះអាងម៉េចប៉ាអាយើងអាស្គាល់វាតាំងពីយើងគេចាប់ផ្ដើមសាកកណាប់អឺឥឡូវរហូតដល់ស្រូវឆូតគិតទៅវាចិត្តមួយឆ្នាំហ៎អើខ្ញុំមិនស្គាល់វាមិនខ្ញុំចំណាំចរិតវាដែរហើយកូននឹងទៀតក៏វារៀនបានជ្រៅជ្រះដែរបើអញ្ចឹងបើក្នុងចិត្តរបស់ខ្ញុំថាមិនអីទេខ្ញុំថាមិនអីអញ្ចឹងកុំទុកចិត្តមេកុំទុកចិត្តផ្កាយយោអាពាក្យចាក់កម្រិលមកនិយាយមនុស្សនៅឆ្ងាយទុកចិត្តបានហើយក្តាមជាចម្រៃរបស់មនុស្សហ្នឹងក្តាមតែហើយបើឈ្មោះក្តាមហីណាវាមិនមើលកូនបានតែម៉ែឪនឹងគេដាក់កូននឹងឈ្មោះមីក្តាមហ្នឹងវាមិនមានដឹងខ្លះហ៎ចេម៉ែពុកមានក្តាមហ៎បានប្រាប់ប្រវត្តិឲ្យខ្ញុំហើយថាការទងន់នឹងក្តាមហ្នឹងណាម៉ែនឹងក្តាមហ្នឹងណាចូលចិត្តហូបក្តាមហូបរហូតតរតនឹងក្តាមហ្នឹងកើតអូហើយក៏ដាក់ឈ្មោះនឹងក្តាមបន្តទៅអូមនុស្សម្នាក់ម្នាក់វាសត្វតែមាននីហើយអានេះវាតាមជំនឿខ្មែរយើងមិនថាយ៉ាងណាចាវាជំនឿវាមាននីធម្មតាជួងការខ្លះគ្នាវាមិនកប់នឹងកូនណាអញ្ចឹងដាក់ឈ្មោះវាអាសុកជាអាឈ្មោះអាសាលទៅដាក់ឈ្មោះវាអាហេងអាសំណាងជួនកាលវាមានឈាមកូននឹងកើតមកខ្លះវាឲ្យលៀបឲ្យជ័យម៉ែឪគេមែនចាហ្នឹងហើយវាកើតមកម៉ែឪគេរស់ស៊ីមានបាន
សំនាងទៅខ្លះវាអត់កបកូននឹងវាចេះតែអត់នៅខ្មែរយើងនិយមអញ្ចឹងហ្មងឥឡូវហ្នឹងហើយដាក់ឈ្មោះកូនថាខ្មែរយើងយកចិត្តវាជាទម្លាប់ចាទម្លាប់ប្រពៃណីរបស់ខ្មែរយើងអញ្ចឹងចាថាអូនឯងជឿម៉ែទៅអូនឯងមិនបាច់គិតអីអារម្មណ៍អីច្រើនទេឯងនិយាយហ្នឹងវាត្រូវហើយព្រោះថាប្រពៃណីខ្មែរយើងទម្លាប់អញ្ចឹងនិយាយចរិតខ្មែរយើងហ្មងហ្នឹងហើយខ្លះឈ្មោះអានេះគេហៅថាវាឈឺច្រើនពេកដាក់ឈ្មោះអាជីអាសោកសោកអាខ្លះទៅគូអឺកើតបោចាប់ដើមកំណើតមកគោនឹងវាម៉ែឲ្យរកស៊ីបានតែឈ្មោះអាមើលហ្នឹងទៅអាសំណាងទៅអឺមើលឥឡូវពុកសួរបងបើសិនជាមិនដើមហ្នឹងវាវិលមកវិញតែឯងព្រមយកវាឬមិនអឺឯងចំណែកចិត្តមិនពុកម៉ែបើសិនជាអង្គដាមសារភាពតាមត្រង់ចំពោះខ្ញុំហើយចំពោះពុកម៉ែថាមានអ្នកអូសទាញហើយបើសិនជាខ្ញុំស៊ើបដឹងថាមានអ្នកអូសទាញបំបាយបំបាក់ខ្ញុំខ្ញុំចាត់ទុកថាជួយសង្គ្រោះនារីខ្មែរម្នាក់ចុះចុះបើសិនជាមានក្តាមហ្នឹងវាដើរខុសកន្លងប្រពៃណីច្បាប់ដូនតាយើងកូនឯងនៅតែទទួលយកវាអញ្ចឹងដែរម៉ែកូនប្រុសកើតមកជាតិធៀបម្ចាស់មនុស្សគ្រប់ប្រាណណាគេតែតែចង់បានកិត្តិយសនិងសុភមង្គលណាម៉ែអើយឪមិនហ៊ានអាកាត់អីទេឪគ្រាន់ជាអ្នកផ្ដល់កំណត់ឲ្យឯងហើយចំណែកម្ដាយឯងនេះអ្នកបង្កើតលោករៀងឯងមកត្រង់ចិត្តនិងកំណត់ស្អាតតែលើឯងទេម៉ែឪក៏មិនរារាំងឯងដែរមិនហាមមិនខាត់ឯងដែរប៉ុន្តែឯងគិតឲ្យវែងឆ្ងាយដែរណាកូនសុំស្ៀបមើលសួរថ្លឹងថ្លែងចិត្តកំណត់ក្តាមនឹងមើលទៅម៉ែមិនប្រខំហើយក៏មិនរាំងផ្លូវឯងដែរតែខ្ញុំឆ្ងល់ណាស់បាទបងនាងក្តាមនឹងឆ្នះណាស់ហើយឆ្នើមមិនគួរណាមកចាញ់បោកគេអឺខ្ញុំសង្ស័យហ៎ឬដូចត្រូវដងត្រូវផ្លែគេទៅឬក៏មិនទេទៅចឹងចឹងអីគួរទុកចិត្តទេមិនទុកចិត្តទេបងអើយខ្ញុំអីខ្ញុំទុកចិត្តទេអូបងអើយខ្ញុំសង្ស័យតើគេយកទៅជួញដូរផ្លូវភេទអីទេមើលទៅនោះមើលទៅមិនទុកចិត្តហ្មងខ្ញុំហ៎ហើយខ្ញុំនិយាយមិនអត់មើលខ្ញុំអញ្ចឹងអឺទៀតមីងតាប៉ាត់អូនមិនដូចបាញ់កាត់ចឹងទេហើយខ្ញុំក៏មានចំណេះដឹងនៅក្នុងខ្លួនដែរតែខ្ញុំមិនគួរណាទៅល្ងងចាញ់បោកមនុស្សដោយអរិទ្ធនឹងមិនបើសោះអញ្ចឹងបានន័យថានាងក្តាមឯងនឹងមករយៈនឹងអញ្ចឹងអស់ភាពបរិសុទ្ធណាសុំតមីងខ្លួនប្រាំរបស់ខ្ញុំណាខ្ញុំរក្សាទុកឲ្យបងសាបានប៉ុន្តែចិត្តគំនិតរបស់ខ្ញុំឯងដែលរក្សាមិនបានហ៎ហើយចុះហាត់អីអូនឯងមិនផ្ដល់សំណឹងឲ្យបងមុនហ៎អស់ខ្ញុំសុំតផងព្រោះតម៉ៃខ្ញុំក៏ខ្វះការចេះដឹងហើយតើធ្វើឲ្យខ្ញុំដល់ឋានៈនឹងណាម៉ែពុកហើយចឹងគិតមិនទៅចឹង
អេអញតែផ្ដល់កំណាតឲ្យទេអញដឹងទេបើចុះម៉ែអេអញបកកាតបានទៅរុករៀងឲ្យឯងទេអញមិនដឹងទេបើចុះមីងអូមីងអត់ដឹងទេមីងអ្នកដតៃសោះណាស់តែកហើយចំណានេះលកាខ្ញុំឲ្យហ្នឹងបានយូរណាខ្ញុំដែរផ្លេចទេតួខ្ញុំទៅនោះក៏ខ្ញុំຕົករហូតហ្នឹងតែក៏ឡើងគ្រាមហ្មងហើយវាកាចង់បាត់ទៅនិចបាត់ទៅនិចស្លាប់ហើយលោកសាវរីពុកបងមកម៉ានអីដូចជាម៉ោង5ហើយទៅនៅបាត់ហើយម៉ោងម៉ានអីហ៎ម៉ោងម៉ានអីយើងងឹតដែរអាចតើទោះសកលនេះគ្រៀងស្វិតយ៉ាងណាក៏ដោយប៉ុន្តែចិត្តបរិសុទ្ធរបស់ខ្ញុំអត់គ្រៀងស្វិតដោយសកលហ្នឹងឯងអូនទោះបីនេះលកានេះគ្មានតនិចដើមមែនតែបែរដងមកបងនៅតែដើរទៀងត្រង់ព្រោះអូនជានិច